ជំរាបសួរបងប្អូនគ្នាស្វាគមន៍មកកានវគ្គសិក្សាថ្នាក់វិជ្ជាក្រុមរដ្ឋរបស់យើងតើលេខចូលដល់វិជ្ជាថ្មីទ្រង់គូហើយនឹងគាត់គេដាក់វិជ្ជាថាណាយល់នៅក្នុងសភើសាវេកម្រិត1វិជ្ជានេះនៅក្នុងមេរៀនទី12វិជ្ជាទី2បងប្អូនគ្នាតោះអញ្ចឹងយើងសិក្សាជាមួយគ្នាដែលគូយើងប្រែថាហើយនឹងតោះនេះណាយល់យើងប្រែថាសរសេរឲ្យមានលំដាប់លំដោយឬក៏ធ្វើលេខធ្វើតារាងរៀបឲ្យតាមលំដាប់ហ្នឹងណាជំនួយនិយមន័យរបស់គេគេដាក់ថា Tugaji isange iru yonchol heso malate sayong heo មែនទេ yonchol hata ជំងចេះតបភ្ជាប់ il រឿងឬក៏ការងារ isang ឡើងទៅ Tugaji ពីរប្រភេទតើ Tugaji ហ្នឹង Tugaji ប្រតិពីរប្រភេទអញ្ចឹងមានថាម៉េចប្រើខណៈពេលនិយាយភ្ជាប់ទៅនឹងរឿងពីរប្រភេទឡើងទៅមានរឿងពីរប្រភេទឡើងទៅបើយើងនិយាយពីខាងណាយើងមានថាប្រើខណៈពេលនិយាយភ្ជាប់នៅរឿងអ្វីមួយពីរប្រយោគឡើងទៅតើនេះឬក៏សកម្មភាពពីរឡើងទៅតើអ្នកនរនេះសកម្មភាពពីរឡើងទៅដូចមានអីខ្លះបងប្អូនមើលនៅកន្លែងនេះសកម្មភាពទី1សាណេសោធឹងសានដោហតាមែនទេយើងមានថាគាត់ដើរឡើងភ្នំនៅភ្នំនេះគាត់ធ្វើការឡើងភ្នំហើយមួយទៀត camping do hata យើងធ្វើការបោះតង់យើងអាសកម្មភាពយើងទៅដើរឡើងភ្នំលេងហ្នឹងសកម្មភាពមួយដល់ពេលយើងទៅបោះតង់សកម្មភាពមួយទៀតអញ្ចឹងអត់ហ្នឹងពីរអញ្ចឹងអាសកម្មភាពពីរឡើងទៅហ្នឹងគេយកទម្រង់គោហ្នឹងយកមកភ្ជាប់ប្រយោគទាំងពីរហ្នឹងឲ្យទៅជាប្រយោគតែមួយហើយគេនេះយាយទៅឲ្យដល់គ្នាអាហ្នឹងឯងគេប្រើទម្រង់គោហ្នឹងឯងតោះហើយយើងប្រែទៅហើយយើងធម្មតាទៅគឺអាហ្នឹងទៅឲ្យដល់គ្នាហើយយើងមើលឧទាហរណ៍ជាមួយគ្នាតែអង់ជេឡាស៊ី이번휴가에뭐할거예요មែនទេថាអង់ជេឡាស៊ីនៅវិស្សមកាលលើកនេះតើនឹងធ្វើអ្វីអញ្ចឹងណាដល់ពេលគាត់ថាសានេសោធឹងសានតូអាគូមែនថាធ្វើការឡើងភ្នំនៅភ្នំផងនឹងអីគេដែរ camping តូហាល់គូនឹងធ្វើការបោះតង់ផងតើណាហើយបើសិនយើងប្រែឲ្យធ្វើតែជាងនេះមែនថាធ្វើការបោះតង់ផងនិងឡើងភ្នំផងនៅឯតំបន់ភ្នំសានេសោះនៅភ្នំអញ្ចឹងមានថាគាត់បោះតង់ក៏នៅឡើងភ្នំហ្នឹងគាត់ឡើងភ្នំក៏នៅភ្នំហ្នឹងអញ្ចឹងហើយបានធ្វើអេសហ្នឹងហើយណាអរនេះយល់ទេអញ្ចឹងសកម្មភាព2ដែលគាត់ធ្វើហើយគេយកគូមកជួបហ្នឹងអូខេឥឡូវនៅណាមួយទៀតឧទាហរណ៍ជាមូនគាត់ថាជុំរែប្រទុំមកហើយបាទជាធម្មតាចុងសប្តាហ៍ធ្វើអ្វីដែរឬក៏ចុងសប្តាហ៍ជាធម្មតាធ្វើអ្វីតែដល់ពេលណាគាត់និយាយថាច្រើនឆាងដោពូគូឧនដងដោហែលមែនទេខ្ញុំដើរផ្សារផងនឹងនិយាយធ្វើការហាត់ប្រាណផងអញ្ចឹងអាផងតូអញ្ចឹងអាហ្នឹងយើងប្រើបែបហ្នឹងគាត់ប៉ុន្តែយើងអត់ប្រើក៏បានតូហ្នឹងណាផងដែរណាដល់ពេលយើងនៅក្នុងក្រុមខ្ញុំប្រើគេថាហាន់គូក៏ខំមូននៅណតតែការរៀនភាសាកូរ៉េយ៉ាងមិនដែរអូទែលយ៉ាងមិនដែរហើយ한국어공부는쉽고재미있어요មែនទេអញ្ចឹងមែននេះគេគាត់ថាការរៀនភាសាកូរ៉េហ្នឹងងាយស្រួលហើយគួរឲ្យចាប់អារម្មណ៍ឬក៏និយាយថាការរៀនភាសាកូរ៉េហ្នឹងងាយស្រួលហើយសុវត្ថិភាពទៀតអញ្ចឹងក៏បានដែរតែនេះ재미있다ស្រួលសុវត្ថិមានគួរចាប់អារម្មណ៍យើងអាចប្រើបានគ្នាយល់ទេបងប្អូនឡើងហ្នឹងអញ្ចឹងគោឡើងនេះគ្រាន់តែគេប្រើដើម្បីភ្ជាប់ពីប្រយោគមួយទៅប្រយោគមួយពីរប្រពីរប្រភេទហើយដើម្បីធ្វើវាឲ្យមានលំដាប់លំដោយឬក៏ជាប្រយោគតែមួយតើបងប្អូនហ
ហើយរបៀបប្រើក៏អត់ប្រវាដែរដោយសារទម្រង់នេះយើងភ្ជាប់បានដាក់ក្រោយជាស័ព្ទឬគុណនាមគ្រាន់តែលុបដាចេញមកហើយដាក់គូមកដូចជាមកតាមកគូម៉ាស៊ីតាម៉ាស៊ីគូខាតាកាគូគឺថាគឺគូអញ្ចឹងតាប៉ុណ្ណឹងទេតើដល់គ្នាអូខេអញ្ចឹងយើងមកសាកធ្វើលំហាត់ទៅយើងកាន់តែយល់បន្ថែមតោះអ៊ីលវ៉ាន់ឈូកាតេមកហើយក៏យមានថាគណៈពេលវិស្វកម្មតានធ្វើអីយ៉ាគីពោសេសូមសាកលងនេះនិយាយលោកពូគីឃើញគាត់អីគេនេះគេមែនទេឈីបេសណាត់ឆាមើលឆាតាគេថ្ងៃនៅផ្ទះធ្លេវិជននេះពោតាមើលទូរៈទូញ្ញសកម្មភាព2មែនទេសកម្មភាព2ហ្នឹងអញ្ចឹងយើងយកទំនគោមកភ្ជាប់វាឲ្យទៅជាប្រយោគតែមួយឲ្យវាមានរបៀបមានលំដាប់លំដោយអញ្ចឹងគេសួរឈូកាតេមកហើយក៏យមែនទេតើគណៈពេលសមាការតើធ្វើអ្វីតើនឹងធ្វើអ្វីនៅពេលគាត់និយាយថាឆននឹងណាត់ឆាមដូឆាគូធ្លេបឆនដូភុលកោអែលណាខ្ញុំនឹងមើលទូរទស្សន៍ហើយនឹងគេងថ្ងៃអញ្ចឹងណាអញ្ចឹងយើងយកប្រយោគពីរនឹងភ្ជាប់ដោយដាក់គូនៅកណ្តាលទៅគឺបានហើយទៅមើលអ៊ីលប៊នគុំនេះសោសាជីនុចិត្តាមែនថតរូបនៅឯសួនគុតគូយ៉ងលហាតាទស្សនាផ្ការកកយគុណផ្ការអញ្ចឹងដល់ពេលយើងដាក់យើងដាក់តែមិនគងវនេះសសាជីនលជីគូមែនព្រោះយើងគាត់តែលុបដាចេញដាក់គូហ្នឹងមិនអញ្ចឹងជីគូគុតគូយ៉ងលហេលឬក៏ហាលកយអេលដោយសារយើងរៀនពីទម្រង់អនាគតអញ្ចឹងគេឲ្យយើងអានវត្តធ្វើជាទម្រង់អនាគតទាំងអស់អញ្ចឹងនេះភុលកយអេលមែនទេអញ្ចឹងមកហាលកយអេលអញ្ចឹងបើគេសួរជាទម្រង់អនាគតយើងក៏ឆោជាទម្រង់អនាគតដែរមិនអញ្ចឹងហ៎អញ្ចឹងគឺអ៊ីវ៉ន운동을하다한국어를열심히공부하다អញ្ចឹងយើងមកសួរថា휴가때뭐할거예요យើងនិយាយថា운동을하고한국어를열심히공부할거예요ហ្នឹងបន្តមកទៀតលេខ3ភូមិនិមលមណ្ណតាជួបជាមួយនៅពុកម្ដាយគាត់យ៉ាងឌឹមស៊ីលមកតាញ៉ាំហាបែបសុខកំណាត់ញ៉ាំហាសុខកំណាត់យើងនិយាយថាភូមិនិមលមណ្ណាគូអឹមហាក់ខ្យាងអឹមស៊ីគលមកឬកយយោមែនអញ្ចឹងប្រគួរយើងគាត់តែលុបដាចេញដាក់គូមកគឺបាទភ្ជាប់វាពីប្រយោគមួយទៅប្រយោគមួយទៀតតើណែពីសកម្មភាពមួយទៅសកម្មភាពមួយទៀតយើងបើតានឹងឬក៏ហើយនឹងតើឲ្យដល់គ្នាអញ្ចឹងមានប៉ុណ្ណឹងហើយបងប្អូនអាចសរសេរនៅខាងក្រោមនេះក៏បងប្អូនសរសេរក្នុងសៀវភៅកាន់តែល្អតើឥឡូវទី2សួរយោរបួននឹងយូកាតេមកហើយកយអូមែនសតាអ្នកទាំងអស់គ្នាពេលវិស្វកម្មនឹងធ្វើអ្វីទូកាជីអ៊ីសាំងអ៊ីយ៉ាគីពូសេសូមសាឡបងនិយាយឲ្យបានពីរប្រភេទឡើងទៅទូកាជីពីរប្រភេទទៅអ៊ីសាំងឡើងទៅតើនេះបន្តែកន្លែងខ្លះអ៊ីសាំងយើងបែរតែប្លែកចម្លែកអ៊ីសាំងអតាអ៊ីសាំងហេអីគេអាយវិញរកអ៊ីសាំងហេណាមកមិនក៏ប្លែកអញ្ចឹងនេះប្លែកហ្នឹងណាប្លែកចម្លែកក៏វាប្រើពីនឹងដែរអញ្ចឹងបងប្អូនមកប្រយ័ត្នក្នុងការបកប្រែផងបើគេសិនថាទូអ៊ីសាំងទូកាជីអ៊ីសាំងពីរឡើងទៅមែនទេ30តូអ៊ីសាំង30ឥឡូវទៅវាកំណើគេថា30យកតូអ៊ីសាំងមែនទេចាប់ពី26អង្សាមែនទេឬថា37តូអ៊ីសាំងហ្នឹងជូរីបគឹមជីមែនទេ37អង្សាសេឡើងទៅហាមចូលអញ្ចឹងគេពោះកម្ដៅយើងនេះពោះចុចទឹកមកបើ37ឡើងគេដេញចេញវិញហើយអញ្ចឹងអូខេអញ្ចឹងមេរៀនរបស់យើងថ្ងៃហ្នឹងមានប៉ុណ្្នឹងហើយសូមបងប្អូននិយាយបាន2ប្រយោគដូចជាយើងថា Ebon Sugar Tea ខ្យងឯង
nu lo ka ku nu lo ka ko ye yo pe ne ko yang e ka so yo hai ngum ma ni ha ko ye yo bo san chin tae nyom nang da le ye ban chana ban na la tae ma ni corona jeung na jeung bo kon je ban pi pyok la mo ke ba mai OK តែយ៉ាងមានប៉ុណ្ណឹងឥឡូវយើងចូលបន្តទៅសិក្សានៅក្នុងសភៅលំហាត់របស់យើងធ្វើលំហាត់ជាមួយគ្នានៅតម្រងគូរបស់យើងនេះនេះគឺជាសភៅ Team Check ឥឡូវយើងចូលធ្វើលំហាត់តែម្ដង Ilbon ថើមភឿរវ៉ាន់សងអាសេអមសូមបំពេញតារាងខាងក្រោមនេះតោះអញ្ចឹងចំពោះការបំពេញគូរដូចជាអត់មានរបាយមិនដល់ទេគាត់ត្រាក់គូរពីក្រោយមកបានហើយតោះជាមួយនេះមកតាមកគូមែនទេមកគូមកហេអមែនទេញ៉ាំបាយទៅអីទៀតណាជាពីណាយល់ជាពីលំដាប់ណយបន្តទៅទៀតហ្នឹងឯងមកគូឈិនគូរមណៃអមែនទេណាអ៊ីលដាអ៊ីលគូមែនទេអ៊ីលគូម៉ាន់ដាម៉ាន់គូមែនទេម៉ាន់គូមែនទេម៉ាន់គូខារ៉ាខាគូជួដាជួហាគូមែនទេជួហាគូមែនទេជួគូគឺដាគឺគូតើដល់នេះគឺគូប៉ាប៊ូដាប៉ាប៊ូគូមែនទេប៉ាប៊ូគូប៉ាប៊ូគូអញ្ចឹងវាអត់មានអីប្របាទេដោយសារតែយើងគាត់ថាគូពីក្រោយមកគឺបានហើយហើយយើងអាចចេះប្រើវាទៅគឺបានហើយតោះឥឡូវឧទាហរណ៍ទី2ពូគីវ៉ាកាជីទេវ៉ារបានសំសេសូមបិញការសន្ទនាឲ្យដូចនឹងឧទាហរណ៍តាជាឧទាហរណ៍ជាមួយគ្នានេះជីវេសមោហាកោអេមែនទេថាថ្ងៃស្អែកនេះតើនឹងធ្វើអ្វីនៅផ្ទះមែនធ្វើនៅផ្ទះអញ្ចឹងនិយាយថា청소도하고빨래도할거예요មែនទេថាខ្ញុំធ្វើការសម្អាតផងហើយមែនទេហើយនឹងបោកគក់ផងមែនបោកគក់ផងអញ្ចឹងនិយាយពីលំដាប់លំដោយនិយាយពីតបហ្នឹងហើយនេះ청소를하다빨래를하다មែនទេតោះអញ្ចឹងសំណួរបួនក្រុមគឺថាបងប្អូនធ្វើយ៉ាងងាយហើយព្រោះទម្រង់គោបងប្អូនយើងចេះច្រើនមែនទម្រង់គោហ្នឹងបងប្អូនយើងចេះច្រើនតែខ្មែរយើងគេថាហើយហើយហ្នឹងមែនទេហើយបន្តមកក៏បានដែរបងប្អូនតោះខ្ញុំពេញជាមួយគ្នាតែម្ដង주말에남자친구하고뭐할거예요មែនទេថានៅចុងសប្តាហ៍តើនឹងធ្វើអ្វីជាមួយនឹងមិត្តប្រុសមែនទេជាមួយនឹងមិត្តប្រុសយើងនិយាយមកបងប្អូនមានពេលបងប្អូនសរសេរពេលក៏បានដែរសរសេរ주말에남자친구하고음악을듣고영화도봐요ចឹងក៏បានដែរបើបងប្អូនបងប្អូនមានពេលច្រើនសរសេរកាន់តែវិញកាន់តែល្អចឹងណាញ៉ាំខ្ញុំសិនយ៉ាអឺមកទឹកគោយងហារឺផាយពលកយអមពោដានេះពោដានៅពេលដែលយើងប្រើជាមួយទម្រង់អ៊ឺកយអយើងប្រើរីអ៊ឺកយយោមែនទេរីអ៊ឺកយយោដើម្បីអីបង្ហាញពីអាណាគុតមែនទេយងយងហារឺពលកយយងហាដើម្បីបង្ហាញថាអឺទម្រង់នេះគឺអនាគតឬក៏បងប្អូនថាអឺមកគឺទឹកគោយងវ៉ាដូភុលកយអញ្ចឹងក៏បានដែរនេះយើងទៅសេអាបានច្រើនតម្រងដើម្បីបងប្អូនរៀនធ្វើរៀនដឹងអញ្ចឹងណានៅពេលបងប្អូនជួប